Khmer Dharma, Som O Prekun, Nang Okun, Jampuka, Tusana. សបានមតិ8ប្របាទបសេនតិកោសលព្រះអង្គបានទូសួរព្រះសមាសម្ពុទ្ធថាបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានឃើញពៀនមួយមានទឹកពេញព្រៀបដាក់តាំងនៅចិត្តទ្វារវាំងហើយមានពៀនតេតេតេតូចតូចជាច្រើននៅជុំវិញវណ្ណៈទាំង4កាន់ឆ្នាំងដាក់ទឹកមកពីទឹះទាំង4នឹងទឹះតូចតូចទាំងឡាយមកចាក់នៅក្នុងពៀនដែលមានទឹកពេញ ហើយនោះឯងហើយក៏ហៀហោចេញទៅសំបីដូច្នោះគេក៏នៅតែនាំគ្នាដងទឹកនោះយកមកចាក់ពីងធំនឹងដដែលជារឿយៗដោយមិនរវល់មិនខ្វល់មើលថាពីងនោះហៀទឹកចោលក៏ទេដែរបានន័យថាហៀទឹកក៏ហៀទៅនៅតែយកទឹកនោះយកមកចាក់នៅក្នុងពីងធំនឹងដដែលនេះសបិនមតិ8មានអត្ថន័យសំនួរដូច្នេះ ក្រណយើងយកសម្ដួលនឹងមកវិភាគសិនណាហើយចាំព្រះសមាសម្ពុទ្ធព្រះអង្គបជាបកស្រាយចំពោះព្រះមហាប្របាទបសេនតិកោសកខ្ញុំបានមកភាពនឹងរំគីសេចក្តីនឹងសម្ដៅទៅលើពីងមួយធំនៅចិត្តព្រះបរមរាជវាំងហើយវណ្ណៈទាំង4ណាយ៉ាងណាវណ្ណៈទាំង4ហ្នឹងបើយើងនិយាយទៅមានសម័យកាលនោះមានព្រាហ្មណៈអីជាដើមមានវិស័យអីជាដើមអីចឹងទៅ តកូលទាំងអស់បានន័យថាអាណាបជានារីទាំងអស់នៅក្នុងដែននឹងឯងហើយមានពីងតូចតូចទាំងអស់គ្នាជុំវិញវាំងហ្នឹងសិតជុំវិញព្រះបរមរាជវាំងហ្នឹងសិតតែមានពីងទាំងអស់ប៉ុន្តែពីងហ្នឹងតូចទេមិនធំទេអញ្ចឹងពួកវណ្ណៈទាំង4ហ្នឹងអត់មានយកទឹកហ្នឹងយកទៅដាក់ក្នុងពីងរបស់ខ្លួនទេអាពីងតូចតូចហ្នឹងណាយកទឹកហ្នឹងយកទៅចាក់តែនៅក្នុងពីងធំហ្នឹងទេទោះបីពីងហ្នឹងហូរមិនក៏ដោយបានន័យថាហូរទឹកហៀ ដឹងហើយដឹងទាំងអស់គ្នារឿយៗប៉ុន្តែត្រូវតែយកទឹកនឹងមកដដែលចាក់ដដែលដដែលខ្លួនឯងអត់មានទេពីងខ្លួនឯងអត់មានទេបានន័យថាពីងជុំវិញអត់មានទឹកទេអញ្ចឹងបានព្រះបាទតសេនតិកោសលរបស់ពិតព្រះអង្គដ៏ចម្រើនសម្បត្តិមិត្តទី8នេះមានអ្វីទៅជាផលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមហាបពិត្ររឿងរ៉ាវនេះមិនមែនមានក្នុងឥឡូវនឹងទេមាននៅក្នុងកាលអនាគតសម្ដៅទៅលើព្រះរាជាដែលក្រកសត់ នឹងពុទ្ធដីកាណាព្រះរាជាដែលក្រកសត់ដែលគ្មានទ្រព្យសម្បត្តិព្រះរាជាដែលមានទ្រព្យសម្បត្តិបំផុតច្រើនបំផុតត្រឹម100,000ខាប៉ុណ្ណាក៏តាំងនៅថាជាអ្នកដែលក្រដែរព្រោះទ្រព្យសម្បត្តិរបស់ព្រះរាជាមិនបានសម្បូរហូរហៀទេឃើញណាអញ្ចឹងត្រូវការឲ្យទ្រព្យសម្បត្តិនឹងសម្បូរហូរហៀអញ្ចឹងមានតែកែនប្រជារាស្ត្រណាកែនប្រជារាស្ត្រដើម្បីឲ្យប្រជារាស្ត្រធ្វើភោគផល ធ្វើស្រែធ្វើចកាធ្វើផល្លានុផលផ្សេងផ្សេងលក់ដូរជួញដូរអីផ្សេងផ្សេងត្រូវធ្វើទាំងអស់នោះដើម្បីយកមកថ្វាយព្រះមហាក្សត្រព្រះរាជាហើយទោះបីឧទាហរណ៍ថាបើប្រជារាស្ត្រណាមិនថ្វាយប្រជារាស្ត្រណាមិនយកមកដាក់ជាប្រតិចក្លាំងរបស់ព្រះមហាក្សត្រទេប្រជានោះត្រូវមានទោសអាចមានទោសប្រហារជីវិតឬអាចមានទោសបណ្ដឹងនិរទេសចេញពីដែនរបស់ខ្លួនដែលតាំងនៅ អញ្ចឹងសេចក្តីហ្នឹងគឺចង់បានន័យថាប៉ុណ្ណឹងអញ្ចឹងយើងគិតទៅលើសបិន្នមតិ8នេះតើរឿងរ៉ាវនេះយ៉ាងម៉េចនេះព្រះអង្គលោកសម្ដៅថាក្នុងការខាងមុខព្រះរាជាឬនិយាយអំពីប្រទេសណាប្រទេសដែលតាំងនៅក្នុងប្រទេសលំបាកក្រីក្រក្រីក្រលំបាកអញ្ចឹងទ្រព្យសម្បត្តិរបស់ព្រះមហាក្សត្ររដ្ឋសម្បូរទេឃើញទេ បើសម័យព្រះអីយើងគិតមើលឃ្លាំងមាសរបស់ព្រះមហាក្សត្រដូចជាប្របាទពំពិសាអីឃ្លាំងតាត់តែជីកភ្នំណាឃ្លាំងមាសឃ្លាំងសម្បត្តិព្រះរាជទ្រព្យជីកភ្នំមកចំហៀងធ្វើឃ្លាំង2ប្រាក់ផងមាសផងណាញាតិញោមណាធ្លាប់ទៅឥណ្ឌាអីដឹងហើយនៅខាងក្រុងរាជគ្រឹះហ្នឹងគឺឃ្លាំងនៅសល់រាល់ថ្ងៃហ្នឹងឯងឃ្លាំងហ្នឹងមិនមែនតូចទេឃ្លាំងហ្នឹងធំណាស់អញ្ចឹងត្រូវមានទ្រព្យសម្បត្តិសម្រាប់ព្រះមហាក្សត្រ
miền ở cá sầm rạp thập tận á sầm rạp cò sáng sầm rạp thuê hệ thá đại chân á sầm quán rồi bỏ rồi
đôi chỉ hệ thà ra chân sản phẩm phơi thnol hệ thà ra chân sản phẩm robot tỉ pet robot sả riêng robot ọp rôm ấy xì xì tặng ở nằng vấn tai nào không này ní lục trang bạch chạ tháp đò rạp nà prehri chia mình tăng nơi không quân là thua này mình tăng nơi không quân là thua hơi cro sầm bạch mình tăng nơi không thua hơi cro sầm bạch tiệt chẳng á trong ban đây thành chẳng cả nãy mình tăng nơi không thua hơi cro sầm bạch tay tại cái bạch chia chốn đầm bấy ao thứ cái hai thầy vô pun là co ắt kết đây ắt kết bạch chia riêng năng phổ bạ cây cro lủng bạ chẳng nãy ao tại ban trọp sầm bạch năng mắc rúa ăn miên quân là thua cái nhé ăn quân là thua chẳng này phổ môn mau ban phổ mán tay tại vô tầng ó hãy bạch chia riêng con chẳng đấy thấy khai chỉ vật sáp thấy khai ăn miên ca sốc sự vật tập hiệp vì nhá ban đây tham vì nè thống chẳng tới để bằng thứ ban tập sản vật tặng ông nó hái vô nó đặt nơi phải đi chỉ kháng tay sản vật khuôn ai với nhá để thà pin tôi chung mình bay miên tập á chẳng sản vật khuôn ai với cứ ban đây tham ăn kịch tề ăn kliền miên sĩ có tới ở sùng khánh ở tới ban sản vật tặng ông nó vô mà đại chôn được nóng ព្រះរាជទ្រព្យជាព្រះរាជក្លៀងរបស់ព្រះមហាក្សត្រអញ្ចឹងទោះបីលោកបាក់ហត់យ៉ាងណាក៏ដោយរឿងរ៉ាវនេះគឺសំដៅលើអ្នកអត់តាំងនៅក្នុងធម៌ប៉ុន្តែបើគេតាំងនៅក្នុងធម៌បានន័យថាគេយកដូចគ្នាប្រទេសលើពិភពលោកនេះប្រទេសណាក៏គេយកពុនដែរញោមពុនបោសាត់ជាពិសេសញោមញាតដែលធ្លាប់ចេញចូលក្រៅប្រទេសឬញោមញោមនៅបរទេសអីទាំងអស់ប្រទេសណាក៏ដោយយកពុនបងតាក់បងអីទាំងអស់សិតតែបងចូលទៅ រដ្ឋទាំងអស់ប្រទេសកម្ពុជាយើងក៏បងពុនដូចគ្នាប៉ុន្តែមិនមែនចំនួនធំដុំទេចំណុចខ្លះក៏លើកលែងច្រើនប៉ុន្តែបើយើងមើលទៅបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកនេះប្រទេសណាដែលមិនយកតែធ្វើមិនបានកន្លែងអភិវឌ្ឍសម្រាប់ហេដ្ឋារចនាសម្ព័ន្ធរបស់ដែនរបស់រដ្ឋដែលខ្លួនឯងតាំងនៅនឹងប៉ុន្តែតើល្អព្រះអង្គលោកសម្ដែងថារឿងរ៉ាវនេះគឺអ្នកដែលតាំងនៅក្នុងធម៌ បែងចែកបានល្អតែអ្នកដែលមិនតាំងនៅក្នុងធោះបែងចែកអត់ល្អឃើញទេបែងចែកអត់ល្អខំប្រឹងធ្វើប្រមូលមកដាក់នៅមួយកន្លែងហើយហីហូយ៉ាងណាក៏ដោយនៅតែយកមកដាក់ទាំងដែលខ្លួនឯងពជារិះអត់មានអីបរិភោគអញ្ចឹងណាក្នុងសេចក្តីនេះលោកចង់បញ្ជាក់អញ្ចឹងហើយព្រះអង្គថារឿងរ៉ាវនេះមិនមាននៅក្នុងសម័យព្រះអង្គប្របាទទេណាទីកោសតែមានក្នុងកាលអនាគតអញ្ចឹងអនាគតបើយើងគិតពីសម័យយើងញាតិញោមគិតពីជំនាន់យើងយើងអាចយើងធ្លាប់ជួបខ
sang prang li prang ai tong oh prang thua srâu suot ta srâu nung dai khluon ai ban te ta ot dai ban te hop mon chae tiet hop mon chae dai te thua ka tiet pmol phok phal nung mao ke dak yo ta ban nung tha yo tae na ne tu bai ke dak roal thngai khoeng lan dak roal thngai dak srâu dak ai jeung khom thua nung tae suot dai jeung dang tha ke tha krop nung nau ot ton krop te ne ot ton krop nau tae prae pachia ri na mon thua pachia ri na hien luoj pachia ri nung dang trâu phang ka yo tae rien sot rư ta ta yo tae rien sot chăng kư ban hay ta slap hay ot ruh te luoj mban ban robas jeung tae jeung luoj jeung prae mban ban khe ne chăng rương hrao ni ba jeung kit mœ tae ve trâu a rương rao samai mun nung trâu trâu mên tên bơ trâu mên tên rohot jeung mœ ta thoy khroy bntich tiet ka pi samai robas ananikom niyom barang dael mo truot tra prateh jeung dambong nang dambong na chong khroy mœ lai sâu proman ne a vẹt dambong proman 4 10 chnam dambong គឺយើងធ្វើប្រាំងដាយកពុនអស់ប្រាំងយកពុនយើងប្រាំងហត់លំបាកបងពុនឲ្យប្រាំងណាធ្វើឲ្យប្រាំងហ្នឹងហើយដោយមិនគិតពីសេចក្តីលំបាកនៃហត់របស់យើងទេហើយមិនដឹងថាគាត់នឹងគ្រប់ឬនៅទេប៉ុន្តែត្រូវតែធ្វើអញ្ចឹងឯងអាហ្នឹងយើងធ្លាប់ជួបហើយរឿងក្រោយនេះខ្ញុំកណាតអាភិមិនបាច់បញ្ជាក់បន្ថែមតើសម័យហ្នឹងយ៉ាងម៉េចយ៉ាងម៉េចទេសម័យប្រាំងហ្នឹងតែអ្វីដែលសម័យដែលត្រូវមែនទែនគឺសម័យលោកតាពុទ្ធពតហ្នឹងឯងត្រូវមែនទែនព្រោះក្នុងសម័យកាលនោះហត់ផងអីផងប្រឹងធ្វើដោយមិនបានយកស្រូវមកដាក់ផ្ទះខ្លួនឯងទេដោយមិនបានយកមាសប្រាក់យកមកទុកខ្លួនឯងទេគឺបានន័យថាគេឲ្យមកប្រមាណឧទាហរណ៍អង្គប្របហ្នឹងមកចាននេះប្រមាណទៅក៏ចេះតែទុកពិសាអីចឹងទៅឆ្អែតមិនឆ្អែតទេទៅទៀតតែធ្វើទៀតហើយមិនដឹងថាគេគ្រប់ឬមិនគ្រប់ទេឃើញទេអញ្ចឹងដរាបណាព្រះរាជាមិនតាំងនៅក្នុងធរហ្នឹងហើយអញ្ចឹងបានន័យថាក្នុងនាមថ្នាក់ធំមិនតាំងនៅក្នុងធរគឺប្រកបណាស់នឹងមិនសូវខ្វល់អំពីសេចក្តីទុកលំបាកដែលអាណាប្រជានរាជខំធ្វើមកដូចយកទឹកយកចាក់នៅពីនឹងហីហើយត
ែសម្រាប់ពីងខ្លួនឯងអត់មានអញ្ចឹងយើងនិយាយអំពីការប្រមូលពុនវិញដូចគ្នាអញ្ចឹងឯងបើតាំងនៅក្នុងធម៌គឺគេបែងចែកឲ្យបានត្រឹមត្រូវណាឲ្យសមទៅនឹងតម្លៃរបស់អ្នកធ្វើហើយនឹងឲ្យសមទៅនឹងតម្លៃដែលត្រូវយកពុនមកវិញនេះខ្ញុំមិនណែនិយាយមកនេះមិនមែនអ្នកអីចេះដឹងអីសម្បើមអីទេគ្រាន់ថាវិភាគទៅលើសម្បត្តិនិមិត្តហ្នឹងឯងអញ្ចឹងបើយើងយកទៅតាមអ្វីដែលយើងតាំងនៅក្នុងគុណធម៌ហៅថាមើលទៅស្ថានភាពអញ្ចឹងឯងបានមានប្រទេសអ្នកមានមានប្រទេសអ្នកក្រអញ្ចឹងប្រទេសអ្នកក្រយកបែបតាមប្រទេសអ្នកក្រប្រទេសអ្នកមានគេយកតាមបែបប្រទេសអ្នកមានគេយកពុនបងតាខំប្រឹងធ្វើប្រមាណទៅគេយកប្រមាណទៅគ្រប់ទាំងអស់គឺគ្មានសល់ទេគ្រប់ទាំងអស់ប្រទេសជឿនលឿនក្តីគេយកគ្រប់ទាំងអស់ធ្វើការផងបងផងដល់ទុកដល់ចាស់ជរាចាស់ជរាទៅគេចិញ្ចឹមគេឲ្យអាផលដែលយើងធ្លាប់បងនឹងទៅវិញទៅបងពុនសម្រាប់សេវាសុខភាពបងពុនសម្រាប់សេវាធ្វើដំណើរបងពុនសម្រាប់ផ្លូវថ្នល់បងពុនសម្រាប់ផ្ទះសំបីស្អីស្អីនោះច្រើនមែនទែនអញ្ចឹងបើសិនជាមិនយើងមិនធ្វើអញ្ចឹងរត់អត់មានថាវិការឃើញទេអត់មានថាវិការគ្រប់គ្រាន់សម្រាប់ទៅធ្វើហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់មន្ទីរពេទ្យសាលារៀនសុខាភិបាលអប់រំឬក៏សន្តិសុខសុខភាពរបស់ប្រទេសខ្លួនឯងឃើញទេអញ្ចឹងត្រូវតែយកអញ្ចឹងប៉ុន្តែយកដូចគ្នាតាល់តែតាំងនៅក្នុងគុណធម៌គិតបែងឲ្យស្រួលហើយយើងដែលយើងគិតមកដល់សម័យកាលនេះមិនមែនធ្វើដល់ខ្លួនឯងអត់នឹកឃើញក្នុងពៀនទេមែនទេរត់ត្រូវការយកតែក្នុងពីងរបស់រដ្ឋនេះសំដៅលើថាទឹកហៀពេញពីងនេះក្នុងសម្បត្តិនិមិត្តមិនទេហៀអត់ខ្វល់មែនទេព្រោះសប្ដាហ៍នេះបើយើងគិតទៅមានពីងរបស់ខ្លួនឯងហ្នឹងអាចនឹងហូរហៀច្រើនជាងពីងរួមផងតាមយើងវិភាគទៅណាអ្នកខ្លះគាត់ខំរអ្នកខ្លះគាត់វិនិយោគអ្នកខ្លះគាត់ធ្វើ business គាត់ធ្វើអាជីវកម្មអីច្រើនណាផ្សេងផ្សេងហ្នឹងរដ្ឋត្រូវការយកពុនដូចជាស្លាកយីហោដូចជាក្រសួងមុខងារក្រសួងពាណិជ្ជកម្មអីឧស្សាហកម្មរាយធម្មពលឧទាហរណ៍ណាក្នុងមនាអាត្មាភាពមិនច្បាស់ទេប៉ុន្តែយកនោះមិនមែនយកតលថ្នាក់យើងអត់មានទឹកលិញអាលិញសោះនៅក្នុងពីនហ្នឹងទេបានន័យថាអត់មានសល់កម្រៃទេគឺមានសល់កម្រៃនៅក្នុងហ្នឹងដែរឃើញទេសល់មួយចំណែកធំដែលយើងសល់មួយចំណែកតិចមួយទេដែលយើងត្រូវបង់ជូនទៅឃ្លាំងព្រះរាជឃ្លាំងដែលក្នុងសបិននិមិត្តណាលោកសម្ដៅយករឿងថាព្រះរាជឃ្លាំងបានន័យថាកន្លែងដាក់ទ្រព្យសម្បត្តិរួមយើងហៅថាសងថ្ងៃយើងហៅថាបងពុនជូនរត់អញ្ចឹងទៅអញ្ចឹងបានន័យថាការបងពុនហ្នឹងឯងគឺតាល់តែយើងអ្នកកាន់ហ្នឹងគឺតាំងនៅក្នុងគុណធម៌ផ្ដល់សេចក្តីសុខសន្តិភាពផ្ដល់នូវភាពសុខសាន្តសម្រាប់អ្នកដែលគេធ្វើឲ្យយើងក្នុងនាមយើងដែនមួយដែលក្រដែលលំបាកយើងត្រូវការហ្នឹងហើយយើងអត់មានត្រូវការជំនួយមកពីណាទេតាល់តែយកទៅយកមកហើយបញ្ចេញទៅជារបស់រួមផ្លូវថ្នល់រួមយកមកហើយធ្វើសន្តិសុខរួមយកមកហើយធ្វើសេវាសុខាភិបាលរួមយកមកហើយធ្វើសាលារៀនអប់រំរួមសម្រាប់កូនចៅរបស់យើងចឹងហើយបានសេចក្តីនេះសរុបមកវិញមកនៅក្នុងសបិននិមិត្តទី8នេះគឺសំដៅទៅលើព្រះរាជាមិនតាំងនៅក្នុងធរចេះតែកែនប្រមូលមកទោះបីចាក់ទឹកពេញពីងយ៉ាងណាក៏ដោយពីងនៅមុខទ្វារព្រះបរមរាជវាំងហៀយ៉ាងណាក៏ដោយតែពីងនៅជុំវិញនឹងអត់មានទឹកយ៉ាងណាក៏ដោយនៅតែវណ្ណៈទាំង4ប្រមូលមកដោយមិនគិតពីពីងរបស់ខ្លួននេះសំដៅទៅលើអ្នកដែលមិនតាំងនៅក្នុងធរតែបើអ្នកតាំងនៅក្នុងធរគិតពីងជុំវិញនឹងឲ្យពេញទៅហើយសល់ល្មមថាអាចនឹងផ្សំគ្នាបន្តិចយកមកប្រមូលផ្ដុំដើម្បីឲ្យទៅជាសម្បត្តិរួមធ្វើហេដ្ឋារចនាសម្ព័ន្ធរបស់ដែនរបស់ព្រះរាជនគររបស់ខ្លួននោះឯងអាហ្នឹងទៅជារឿងដែលសំរុំអញ្ចឹងនៅក្នុងសបិននិមិត្តទី8ខ្ញុំកណាអាត្មាភាពលើកឡើងប៉ុណ្ណេះខុសឆ្គងយ៉ាងណាសូមអរលោកសប្បុរសខន្តីអភ័យទោសសូមអរព្រះគុណសូមអរគុណនាងខ្ញុំសូមអរព្រះគុណនិងអរគុណចំពោះការទស្សនា